រថភ្លើងជួចជុះ12ជប៉ុនទាំង11គ្រឿងបានសាកល្បងដំណើរការក្រុមហ៊ុន Royal Railway កម្ពុជាបានអះអាងនៅថ្ងៃទី26ខែមិថុនាឆ្នាំ2024ថារថភ្លើងជួចជុះ12ជប៉ុនទាំង11គ្រឿងបានបញ្ចប់ការត្រួតពិនិត្យនិងសាកល្បងដំណើរការនៅលើផ្លូវដែកនៅកម្ពុជាហើយនៅពេលនេះក្រុមហ៊ុននេះបានបញ្ជាក់ថាសូមស្វាគមន៍គីហាទូចុងក្រោយឆ្លងកាត់ការតេស្តបើកសាកល្បងមកកាន់ស្ថានីយ៍ភ្នំពេញដោយជោគជ័យនារសៀលថ្ងៃទី26ខែមិថុនាឆ្នាំ2024នេះប្រភពដដែលបានឲ្យដឹងថាក្រុមហ៊ុនបានកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងលើការថែទាំធ្វើតេស្តលើប្រព័ន្ធសុវត្ថិភាពដំណើរការកង់ប្រព័ន្ធហ្វ្រាំងម៉ាស៊ីនត្រជាក់ច្រកទ្វារចេញចូលចន្ទើឡើងចុះសម្រាប់អ្នកដំណើរសម្ភារៈបរិការផ្សេងៗទៀតក៏ដូចជាសុវត្ថិភាពនៅតាមដងផ្លូវរួមទាំងសុវត្ថិភាពដែលមានផ្លូវគោកឆ្លងកាត់ផ្លូវដែកដើម្បីធានាជូនបាននូវសុវត្ថិភាពខ្ពស់និងមានផាសុកភាពមុននឹងសម្រេចដាក់ឲ្យដំណើរការទូរថភ្លើងថ្មីនេះប្រភពដដែលបានជូនដំណឹងថាសេវាកម្មដឹកអ្នកដំណើរដោយប្រើរថភ្លើងទាំងនេះនឹងដំណើរការជាផ្លូវការក្នុងពេលឆាប់ឆាប់ខាងមុខនេះប៉ុន្តែមិនបញ្ជាក់លម្អិតឡើយតាមការជូនដំណឹងពីមុនសម្រាប់ផ្លូវដែកពីភ្នំពេញទៅខេត្តព្រះសីហនុឆ្លងកាត់តាកែវកំពតនឹងអាចរត់បាននៅក្នុងល្បឿន80គីឡូម៉ែត្រនៅក្នុង1ម៉ោងប៉ុន្តែសម្រាប់មួយខែទៀតពីភ្នំពេញទៅប៉ោយប៉ែតឆ្លងកាត់កំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យនឹងអាចរត់នៅក្នុងល្បឿនត្រឹមតែ30ទៅ50គីឡូម៉ែត្រតែប៉ុណ្ណោះនៅក្នុង1ម៉ោង Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia